បាទខ្ញុំបាទឈ្មោះអុកច័ន្ទវាសនាសូមស្វាគមន៍បងប្អូនម្ដងទៀតមកកាន់ Chapter 4វីដេអូភាគទី2 Setting Product Strategy Setting Product Strategy ហើយនៅក្នុង Chapter 4នេះវីដេអូភាគទី1គឺយើងបានអឺដឹងបីចំណុចខាងលើនេះរួចមកហើយអញ្ចឹងនៅក្នុងវីដេអូភាគទី2នេះគឺយើងនិយាយពីរចំណុចនេះណាគឺយើងនិយាយពីរ Product line and product mix ហើយនិង product lifecycle របស់ line cycle អញ្ចឹងយើងនិយាយវីដេអូនេះអញ្ចឹងខ្ញុំសូម scroll ទៅវីដេអូទៅចំណុចនោះតែម្ដងអញ្ចឹងយើងមើល product mix product line ហើយអីបានជាយើងត្រូវសិក្សាអំពី product mix and product line គឺដើម្បីងាយស្រួលក្នុងការធ្វើ product structure ហៅថារចនាសម្ព័ន្ធ ដែលរចនាសម្ព័ន្ធផលិតផលណាក្នុងការធ្វើរចនាសម្ព័ន្ធផលិតផលហេតុអីមិននិយាយត្រូវធ្វើ product structure ដើម្បីងាយស្រួលក្នុងការគ្រប់គ្រងផលិតផលដើម្បីងាយស្រួលក្នុងការធ្វើការផែនការលក់ក៏ដូចជាផែនការ inventory ផ្សេងផ្សេងដែលពាក់ព័ន្ធជាមួយនឹងផលិតផលហេតុអីដីសាបើសិនជាផលិតផលរបស់យើងមានតាមຫມុំពីຫມុំ4 5ຫມុំ4-10ຫມុំថា50ຫມុំចុះចុះ យើងអាចថាយើងមិនចាំបាច់ធ្វើរចនាសម្ព័ន្ធផលិតផលក៏បានដែរចុះយើងសាកសម័យមើលបើមិនជាផលិតផលយើងនឹងមានតែដាល់រ៉បរយមុខមានលហូតដល់ដាល់រាប់ពាន់មុខឧទាហរណ៍ដូចជាក្នុងសាដើមឺបឬក៏អាជីវកម្មជាច្រើនដែលគាត់មានផលិតផលលហូតដល់ដាល់រ៉បរយរាប់ពាន់មុខនោះតើគាត់ធ្វើផែនការលក់ផលិតផលនីមួយៗយ៉ាងដូចម្តេច បើក្រាន់តែរៀបរាប់ឈ្មោះផលិតផលនីមួយៗហ្នឹងមួយថ្ងៃរៀបរាប់មិនអស់ផងឧទាហរណ៍ដូចសាទំនើប Lakky សាទំនើប Eon ក៏មានផលិតផលច្រើនណាស់តើគាត់ត្រូវគ្រប់គ្រងផលិតផលគាត់ដោយរបៀបម៉េចអញ្ចឹងគឺគាត់ត្រូវធ្វើរចនាសម្ព័ន្ធផលិតផលនេះឯងណាអញ្ចឹងដើម្បីធ្វើរចនាសម្ព័ន្ធផលិតផលទៅបានចំណុចដែលយើងត្រូវយល់ទីមួយយើងត្រូវយល់អំពីស្អីទៅដែលហៅថា product line ស្អីទៅដែលហៅថា product mix ស្អីទៅដែលហៅថា product mix wit ស្អីទៅដែលហៅថា product line depth product line depth អញ្ចឹងផលិត product line គឺជា a group of closely ណាពាក្យកន្លឹះវាគឺ closely គឺជាក្រុមនៃផលិតផលដែលមានទំនាក់ទំនងជាមួយគ្នាយ៉ាងជិតស្និតដែលមានទំនាក់ទំនងជាមួយគ្នាយ៉ាងជិតស្និតហេតុអីបានជាយើងថាវាជិតស្និត because of marketing គឺ and and juice consideration ហើយអីបាននិយាយយើងថាវាមានតំណែងតំណងគ្នាយ៉ាងចិតស្និទ្ធដោយផ្អែកទៅលើ marketing បានយើងហៅវាថាជាប្រដាក់ឡាញពីព្រោះមានន័យថាអញ្ចេះឧទាហរណ៍ថាបើសិនជាយើងលក់ស្បែកជើងហើយយើងលក់កាបូបថែមមុខលបមកទៀតយើងលក់កាបូបតើស្បែកជើងហើយនិងកាបូបនឹងវា closely related អត់ បាទសម្រាប់កាត់ VN use consideration ហ្នឹងវា closely on អញ្ចឹងទី1វា close ព្រោះវាពាក់ព័ន្ធជាមួយនឹងគេហៅថាការប៉ះប្រាស់ប្រចាំថ្ងៃរបស់គ្នាមានសម្លាក់បំពាក់មានស្បៃជើងមានកាបូបមានខ្សែក្វត្តមានអាវហើយអាវអាវមានអាវដីវែងអាវដីក្រីអាវយឺតទាំងអស់ហ្នឹងយើងអាចរបវាថាជាប្រដាក់ lain ដោយសារវា closely related ទី1ទី2ដោយសារវា under the, yep. the same marketing unit ហេតុអីបានយើងបានយើងយក marketing ហ្នឹងមកមកធ្វើការបកស្រ័យដើម្បីបញ្ជាក់អំពីប្រដាក់ឡាញឧទាហរណ៍ថាបើយើងលក់ខោអាវហើយយើងលក់ឧទាហរណ៍ថាយើងលក់ខោអាវហើយបើយើងលក់កាបូបមួយទៀតអញ្ចឹងយើងអត់ចាំបាច់ធ្វើ marketing campaign សម្រាប់កាបូបផ្សេងឬក៏ marketing campaign សម្រាប់សំលៀកបំពាក់ផ្សេងបានទេក៏បានដែរយើងអាចធ្វើវាក្នុងពេលតែតែមួយបានទី1ទី2បើសិនជាយើងមានបុគ្គលិក សម្រាប់លក់ខោអាវហើយនៅពេលដែលយើងថែមកាបូបមួយទៀតបុគ្គលិកនឹងដដែលគឺគាត់អាចលក់កាបូបផងលក់ខោអាវផងក្នុងពេលតែមួយក្នុងអាជីវកម្មរបស់គាត់ក្នុងអាជីវកម្មរបស់គាត់នឹងហើយបើស្អិនដែលយើងຖືប្រយ័ត្នឈើຖືលីហ្វ្លេតអីយើងអាចព័ត៌មានស្បែកជើងហើយនឹងព័ត៌មានកាបូបនឹងឲ្យវានៅជាមួយគ្នាតែមួយទីហៅដោយទូរស័ព្ទវាមានទូរស័ព្ទ Samsung ដូច Samsung វាមាន Mac A Mac S Mac Note អីហ្នឹងទៅ ចឹងអា A អា S អា نوٹ ហ្នឹងវាឡានជាមួយគ្នាហេតុអីដោយសារគេប្រើសកម្មភាពទីផ្សារជាមួយគ្នាបានផ្សារជាមួយគ្នាបានចុះផលិតផលណាដែលមិនប្រើទីផ្សារជាមួយគ្នាបានទីហ្នឹងតែបើយើងលក់សម្លៀកបំពាក់ហើយយើងបើកហាងកាដៀវមួយទៀតអញ្ចឹងហាងកាដៀវហើយនិងសម្លៀកបំពាក់ហ្នឹងផលិតផលពីរហ្នឹងគឺមិនមែនជាប្រដាក់ឡានទេពីព្រោះហេតុអីវាអត់វាអត់ closely related ហើយវាអត់អាចប្រើប្រយោជន៍ឈើប្រើសកម្មភាពទីផ្សារតែមួយបានណាតែមួយបានអញ្ចឹងយើង បានយល់ច្បាស់ស្អីទៅថាទៅប្រដាក់ឡានហើយចំណុចមួយទៀតដែលខ្ញុំចង់បញ្យល់ដែរក៏ចង់បន្ថែមដែរជាទូទៅគឺយើងនៅពេលដែលយើងមានកម្រិតចង់បង្រឹកអាជីវកម្មថ្មីមួយទៀតបង្រឹកមុខលបថ្មីមួយទៀតជាទូទៅគេគិតទៅលើប្រដាក់ឡាននឹងមុនណាគេឲ្យអតិថិភាពទៅលើប្រដាក់ឡានមុនកាលណាបើយើងឲ្យអតិថិភាពទៅលើប្រដាក់ឡានមានន័យថាយើងអត់ចាំបាច់ចំណាយជួលអอฟហ្វិសផ្សេងទៀតទេទីហើយបើយើងលក់ខោអាវហើយយើងលក់កាបូប អ្នកជំនាញហាងមួយទៀតអ្នកជំនាញបុគ្គលិកថែអ្នកជំនាញសកម្មភាពទីផ្សារអញ្ចឹងជាទូទៅទៅគឺយើង consider ទៅលើប្រដាក់ឡាញមុនណាប៉ុន្តែមានពេលខ្លះបើសិនជាយើងឃើញថាឱកាសយើងអាច consider ទៅលើប្រដាក់អីដែលវាមិនឡានជាមួយគ្នានោះក៏បានដែរអូខេទី1អញ្ចឹងខ្ញុំសូមចូលរូបភាពយើងនឹងពិញយល់អំពីប្រដាក់ mix with ហើយនិង depth នេះឡានអ្នកញ៉ៃមិញទឹកអីទៅណាប្រដាក់ mix បដាក់ metrics ផលិតផលទាំងអស់ហ្នឹងទាំងអស់ហ្នឹងទាំងអស់ហ្នឹងគេឲ្យឈ្មោះថាបដាក់ metrics ហើយផលិតផលដែលវាដែលវា closely related មិញហ្នឹងអដែលវា closely related មិញហ្នឹងអានឹងគេឲ្យឈ្មោះថា product line គេឲ្យឈ្មោះបដាក់ line ណាធាតុរខោអើកាបូបអីហ្នឹងណាកាបូបអីហ្នឹងទៅអញ្ចឹងវា ឡាញជ bueno, ាមួយ Clar គ claro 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 ្នាហើយនៅក្នុងឡាញហ្នឹងនៅក្នុងឡាញហ្នឹងនៅក្នុងខោហ្នឹងវាមានខោក្រឡីឧទាហរណ៍ខោក្រឡីខោវែងខោសេងៗអញ្ចឹងណាអញ្ចឹងអានៅក្រោមប្រដាក់ឡាញហ្នឹងគេឲ្យឈ្មោះថាប្រដាក់ឡាញដេបប្រដាក់ឡាញដេបណាអាហ្នឹងគេហៅថាប្រដាក់ឡាញដេបហើយមួយទៀតអានេះអានេះក៏ឡាញដេបដែរណាអានេះឡាញប្រដាក់ឡាញដេប របស់ប្រដាក់ឡាញទី2អានេះទី1អានេះជាប្រដាក់ឡាញដេបរបស់ប្រដាក់ឡាញទី3អានេះជាប្រដាក់ឡាញដេបឡាញដេបឡាញដេបរបស់ប្រដាក់ឡាញទីទី4ហើយក្នុងប្រដាក់ឡាញទី4ហ្នឹងវាមានឡាញរបស់វាទៀតវាមានឡាញរបស់វាទៀតទៅឧទាហរណ៍ណាហ្នឹងហើយឡាញហើយហើយអីបាននិយាយត្រូវបកកើតប្រដាក់ឡាញអញ្ចឹងអាចថាជាឲ្យមាន choice ច្រើនសម្រាប់អតិថិជនទី1ទី2 អោវា fit ជាមួយនឹង economic criteria income criteria របស់អតិថិជនអតិថិជនកម្រិតណាយើងយក products line ណាមកទៅ fit ជាមួយគាត់យើងត្រូវមាន products line មួយទៀតដើម្បី fit ជាមួយនឹង middle income ឬក៏ low income អីហ្នឹងទៅណាហើយអាទាំងអស់ហ្នឹងអាទាំងអស់ហ្នឹងគេឲ្យឈ្មោះថា mix ដែរតែ mix តែ mix wit mix wit ណាដាក់ mix wit អញ្ចឹងតាមរយៈเอ่อការ understanding អំពី ដាក់ mix ដាក់ line ដាក់ line depth ដាក់ mix weight នឹងគឺយើងមានភាពងាយស្រួលក្នុងការធ្វើរចនាសម្ព័ន្ធពផលអញ្ចឹងឧទាហរណ៍ថាយើងមាន cell អញ្ចឹង cell យើងមួយគាត់កាន់ធូប្រដាក់ line ទៀតត្រឹកក៏ស្រីប្រដាក់ line អញ្ចឹងកាលណាគាត់កាន់ស្រីប្រដាក់ line យើងយើងរាប់ទៅវាស្រីឯងឃើញទេតា3ឯងប៉ុន្តែជាក់ស្ដែងនៅក្នុង line 1មួយហ្នឹងគឺ អាចខាងក្នុងឡាញ1មាន20ទៀតជាងដូច្នេះមាននេះតែ সেল នឹងគាត់កាន់កាន់ផលិតផលរហូតដល់60ហើយបើយើងឲ្យគាត់ធ្វើផែនការលក់ផលិតផល60គាត់មិនវិញហើយอันមួយណាលក់ຫມិច្អាមួយណាលក់ຫມិច្អាមួយណាលក់ຫມិច្ចណាប៉ុន្តែដល់ពេលយើងធ្វើរជ្ជនាសម្ព័ន្ធជាងគាត់លើស ਾਲ តែ3ទេគាត់នៅស ਾਲ តែ3ឡាញទេតែគាត់ត្រូវធ្វើផែនការអញ្ចឹងឡាញនេះគាត់លក់ឲ្យបានប្រមាណ ដែលគាត់លក់បានប៉ុន្មានអញ្ចឹងគឺចង់គាត់លក់អានេះលក់អានេះលក់អានេះអាហ្នឹងជារឿងបច្ចេកទេសរបស់គាត់ដែលគាត់ត្រូវគិតថាណាលក់បានប៉ុន្មានណាលក់បានប៉ុន្មានដើម្បីគាត់ចេញជា sales plan sales forecast 1ពាក់ព័ន្ធនឹង line line ទី1ដែលគាត់កាន់ហ្នឹងអញ្ចឹងទៅណាដូចគ្នាឡាញទី2ឬក៏ឡាញទី3គាត់ធ្វើ sales forecast ទៅលើ base ទៅលើ line ហើយកាលណាយើងផលិតផលច្រើនអញ្ចឹងយើងអត់ខ្វល់ថាលក់អានេះដាច់លក់អានេះដាច់ទេជាទូទៅកាត់លក់អាណាដាច់ក៏យើងមាន profit ដែរលក់អាណាដាច់ក៏យើងមាន profit ដែរ quant khan na bạch chieng jeung order chran jeung mun chran chieng jeung te a nung sale គឺគាត់ធ្វើផែនការដោយ base seller ប្រដាក់ឡាញហើយយើង evaluate performance គាត់គាត់ base seller ប្រដាក់ឡាញយ៉ាងដែរណាគាត់ base seller ប្រដាក់ឡាញនេះអានឹងបើសិនតែយើងយ៉ងចង់យក sale target មកធ្វើជាចំណុចក្នុងការវាយតម្លៃ sale people របស់យើងណាហើយខ្ញុំសូមជៀនដល់ចំណុចមួយទៀតអំពី product life cycle អានេះខ្ញុំសូមសង្ខេបខ្លីទេ product life cycle គឺនិយាយអំពីវដ្ដជីវិតរបស់ផលិតផលអញ្ចឹងបើសិនជាមនុស្សយើងមានវដ្ដជីវិតរបស់មនុស្សមានកើតចាស់ឈឺស្លាប់ហើយអានេះជាវដ្ដជា normal ជាករណីទូទៅប៉ុន្តែក៏មានអ្នកខ្លះគាត់អត់ស្ថិតនៅក្នុងវដ្ដហ្នឹងដែរទីហ្នឹងថាគាត់មកទូគាត់កើតហើយគាត់ស្លាប់តែម្ដងពេលខ្លះគាត់កើតហើយចាស់ហើយបានគាត់ឈឺស្លាប់តែម្ដងអញ្ចឹង បើយើងនិយាយពីវត្តធម្មតាគឺការចាស់ឈឺស្លាប់ប៉ុន្តែវាមានករណីមិនធម្មតារបស់វានៅក្នុងនឹងដែរណាហើយទៅតែវិញមកយើងមើលអំពីផលិតផលវិញវត្តរបស់ផលិតផលគឺយើងមានទីមួយគេថា introduction បន្ទាប់មក grow បន្ទាប់មក majority ត្រឹងណាត្រឹងបន្ទាប់មកគឺ decline ធ្លាក់មកវិញយើងមើលកាលណាយើងក្នុងដំណាក់កាល production គឺយើង lookup មិនស្ូវបានច្បាស់ទេអានេះគឺ sale ណាអានេះគឺ sale and profit គឺយើង lookup បានទេដំណាក់កាល production ហើយដំណាក់កាលដែលយើង lookup បានច្បាស់គេឲ្យឈ្មោះថា grow ហើយដំណាក់កាលមួយដែលវាលែងទៅមុខដែលវាលែងទៅមុខបន្តែបន្តទៅវិញវាប្រឈមនឹងធ្លាក់មកវិញអាហ្នឹងគេឲ្យឈ្មោះថា maturity អញ្ចឹងបន្ទាប់មកវាអាចធ្លាក់ទៅវិញអញ្ចឹងហើយបានជាគេសិក្សាអំពី product line ដើម្បីជំនួស ចំនួនផលិតផលដែលវានឹងត្រូវធ្លាក់មកវិញជាពិសេសយើងឃើញផលិតផល online ជាទូទៅគាត់ introduction grow maturity ធ្លាក់ទៅគាត់រកថ្មីមួយទៀតមកចំនួនថ្មីគាត់ថ្មីនឹងចំណាស់ដដែលទេចំណាស់គាត់តែដូរហៅដូរអីទៅវាថ្មីហើយទីទៀតយើងនឹងសិក្សាថាតើស្អីខ្លះដែលគេអាចរាប់ថាជាជាផលិតផលថ្មីណាដោយនឹងមនុស្សដែរមកតោះខ្ញុំនិយាយមិនថាអ្នកខ្លះគាត់កើតឲ្យគាត់ ស្លាប់ទៅវិញគាត់ថាគេហៅថាជាតទឹកគាត់កើតហើយគាត់ស្លាប់គេហៅជាតទឹកទឹកដូចគ្នាផលិតផលខ្លះគាត់បានធ្វើតែ introduction ទេហើយគាត់ធ្លាក់មកវិញក៏មានដែរហើយគាត់ grow ហើយគាត់ grow បានបន្តិចគាត់ធ្លាក់មកវិញគាត់ថាបានដែរអញ្ចឹងយើងត្រូវ understand អំពី stake នៃផលិតផលរបស់យើងនឹងបីឈွမ်း Stake មួយណាយើងត្រូវ understand stake ពីព្រោះ stake នេះមួយនេះមួយ stake <cuk: initiatives> ន so ីមួយនីមួយវាត្រូវការសកម្មភាពទីផ្សារនឹងវាខុសៗគ្នា stake នីមួយនីមួយវាត្រូវការសកម្មភាពទីផ្សារខុសគ្នាអញ្ចឹងខ្ញុំអត់អាចនិយាយលម្អិតអំពី integrated marketing mix ពូ marketing mix វាមាន 4p សម្រាប់ stake នីមួយនីមួយទេគ្រាន់តែជា idea marketer ត្រូវ understand stake ហើយត្រូវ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  adapt adapt integrate marketing mix strategy របស់យើងនឹងឲ្យ fit ជាមួយនឹង stake nimoi nimoi I fit the morning stack nimoi nimoi a ni ke chi key term chi keyword de ផ្ដល់ភាពងាយស្រួលដល់អ្នកទីផ្សារក្នុងការស្វែងជ្រាវបន្ថែមណាក្នុងការសិក្សាបន្ថែមហើយខ្ញុំសូមជឿនដល់ចំណុច5 product levels product level 5 product level ដែលវា produce level of value ដែលវា produce level of value អញ្ចឹងយើងមើលផលិតផលរបស់យើងនឹងមាន file level file level ទី1គឺគេហៅថា core product កន្លែងនេះបើសិននិយាយពី customer side ចំងៀងខាង customer ដូចមាន customer side អានេះគឺថា problem របស់គាត់គាត់មានបញ្ហាអីគាត់បើសិនខាងសម្រាប់ customer គឺ problem សម្រាប់ ដើម្បីប្នាក់ទីផ្សារគេហៅថា core products ឧទាហរណ៍តំបន់នឹងនឹងคล้ายទៅជាតំបន់ test jar អញ្ចឹងអ្វីដែលអតិថិជនគាត់នឹងត្រូវការដូចជាកន្លែងសម្រាប់កន្លែងសម្រាប់លំហែកកាយឬក៏អានហែកទឹកអីផ្សេងៗអញ្ចឹងណាអញ្ចឹងយើងមើលថាតើគាត់ត្រូវការអីត្រូវការអីបន្តមកទៀត level ទី2ចេញពីចេញពី core product ហ្នឹង level ទី2គេហៅ generic product ឬក៏ហៅថា basic product ឬក៏ហៅថា physical product អញ្ចឹងចាញ់ពី problem នឹងទៅគឺគាត់នឹងត្រូវការនៅផលិតផលឬសេវាកម្មបកម្មណាមួយផលិតផលឬសេវាកម្មណាមួយដើម្បីបំពេញតម្រូវការរបស់គាត់ដើម្បី solve ដើម្បី solve បោះស្រាយបញ្ហារបស់គាត់អញ្ចឹងយើងមើលទៅ level ទី3 ក្នុងការ <eighteen> សោលបញ្ហារបស់គាត់នឹងវាមាន2កម្រិតថាតើយើងសោលក្នុងកម្រិត functional ឬក៏យើងសោលក្នុងកម្រិត functional ហើយជាមួយនឹង emotional អញ្ចឹងយើងយើងសោលក្នុងកម្រិតអឺ functional ឬ emotional ណា អញ្ចឹងខ្ញុំសូមបញ្ជាក់បន្តិចគឺយើងសោក្នុងកម្រិតណាយើងសោក្នុងកម្រិត functional ឬក៏ emotional បើមិនដូច្នេះយើងសោក្នុងកម្រិត functional អញ្ចឹង value ដែលយើងផ្ដល់ទៅឲ្យអតិថិជនហ្នឹងគឺក្នុងកម្រិតកម្រិត functional value អញ្ចឹងយើងដាក់តម្លៃតាមកម្រិត functional value based pricing ហ្នឹងគឺក្រឹមតាមកម្រិត functional value ដូចគ្នា value ដូចគ្នាអញ្ចឹងសន្នួរសួរថាតើយើងត្រូវ ប <mí toys> <laughs> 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 ំពេញ expectation product នេះកម្រិត functional ឬក៏កម្រិត emotional សំណួរសួរថាតើយើងបំពេញកម្រិតណាដើម្បីឲ្យត្រូវនឹងការចង់បានរបស់គាត់គឺចំណុចនេះឯងគឺយើងសិក្សាអំពីការរំពឹងទុករបស់គាត់ expectation expectation អញ្ចឹងខ្ញុំសូមជម្រាបម្ដងទៀតរលអតីតជនទាំងអស់ នងនียมយើងជាអតិថិជនក៏ដោយនៅពេលដែលយើងចង់ប្រើប្រាស់ផលិតផលឬក៏សេវាកម្មណាមួយយើងតែងតែមានការរំពឹងរំពឹងទុកគុណភាពឬសេវាកម្មហ្នឹងអញ្ចឹងធ្វើមិនដើម្បីដឹង expectation ហ្នឹងគឺ marketing research អ្នកទី research ណាអញ្ចឹងបើសិនជាយើងអត់ដឹង expectation របស់ customer របស់យើងទេវាស្មើនឹងយើងអត់ដឹងថាគាត់ចង់បានអីទេ ហើយបើយើងមិនដឹងថាគាត់ចង់បានអីទេយើងមិនអាចបំពេញតម្រូវឬបំពេញចិត្តរបស់គាត់បានទេកាន់តែយើងមិនបំពេញចិត្តគាត់បានមានន័យថាយើងអត់ satisfy គាត់បើយើងអត់ satisfy គាត់មានន័យថា we are not on the way of marketing គឺយើងធ្វើ marketing ខុសហើយណាហើយសម្រាប់បរិបត្តិនៃការប្រកួតប្រជែងនៅក្នុងកម្ពុជាយើងបច្ចុប្បន្នគឺខ្ញុំសូមឲ្យអ្នកទីផ្សារ ធ្វើការប្រគួតប្រជែងត្រឹមកម្រិត expectation ហ្នឹងគឺប្រកាសនៃការជោគជ័យច្រើនហើយយើងមើល SME មួយចំនួនគាត់អាចទាំងដែលធ្វើការ research ឬក៏ការប្រមើលមើលថាតើអតិជនគាត់ត្រូវការអីហើយប្រកាសទេពីព្រោះ around product ហ្នឹង around product ហ្នឹងគឺគាត់មាន expectation គាត់មាន expectation around product ហ្នឹងគឺគាត់មាន expectation ការរំពឹងត expect ផ្សេងផ្សេង សេវាកម្មការនិយាយស្ដីយើងមានយើងមាន5 state of lead នោះណាយើងមើលតាតើគាត់ក្នុង state ណាមួយពាក់ព័ន្ធនឹងផលិតផលសេវាកម្មដែលយើងត្រូវផ្ដល់ហើយគាត់នឹងគាត់ស្ថិតនៅក្នុង state ណាមួយណា state ណាមួយអញ្ចឹងពាក្យកំណឹះនៅក្នុងដំណាក់កាលផលិតផលទី3នេះគឺគេហៅថា expectations ហើយយើងអាចធ្វើការប្រគត់ប្រជែងមួយមកដល់ level ទី4នៃ products គេហៅថា augmented product augmented level ពាក្យកន្លឹះរបស់វាគឺគេហៅថា expectation សម្រាប់អាជីវកម្មមួយចំនួននៅពេលដែល marketer គ្រប់អាជីវកម្មទាំងអស់ហ្នឹងគាត់ស្មាតទៅលើ expectation ហ្នឹងគឺគាត់បំពេញ expectation បានល្អគ្រប់គ្រប់គ្នាហើយ marketer នឹងគឺអ្នកទីផ្សារនេះគឺគាត់នឹងធ្វើការ offer level មួយទៀតគេហៅថា augmented product ឬគេហៅថា exit customer expectation គឺគាត់ព្យាយាមរិះរកនៅ support service ផ្សេងផ្សេងដើម្បីឲ្យវាលើសឲ្យវាលើសអំពីការរំពឹងទុករបស់អតិថិជនហើយការដែលឲ្យលើសការរំពឹងអតិថិជននេះមិនមែនមានន័យថាយើងឲ្យទៅ យើងយើងហ្វ្រីទេយើងយើងអាចឆាជយើងអាចឆាជផលិតផលរបស់យើងនឹងបេសទៅលើ level របស់យើងបើសិនជាយើងឲ្យ offer គាត់ត្រឹមកម្រិតនេះគឺយើងប្រាយរបស់យើងនឹងគឺយើងនឹងឆាជក្នុងកម្រិតនឹងដែរហើយអតិថិជនគាត់ happy ក្នុងការចំណាយអតិថិជនគាត់ happy ក្នុងការចំណាយផិតអីដែរអាចាគាត់ផ្អែកនឹងផ្អែកទៅលើ គេថាអ வை ដែលលឹះពីការរំពឹងធុករបស់គាត់នឹងណាអ வை ដែលយើងផ្ដាល់ជូនលឹះពីការរំពឹងធុករបស់គាត់ហើយយើងមាន level ទី5នៃព្លាត់បល់គេហៅថា potential product potential product នេះមានន័យថាមានន័យថាការផ្ដាល់ជូនលឹះពីការរំពឹងធុករបស់អតីតជនរបស់អ្នកទីផ្សារទៅកាន់អតីតជនវានឹងคล้ายទៅជាការទៀមទាវានឹងคล้ายទៅជាការទៀមទាមានន័យថា អានេះយើងគិតថាយើងឲ្យគាត់ហ្វ្រីហេបន្តែយើងគ្រប់គ្រប់គ្នាឲ្យគាត់ហ្វ្រីទៅឬក៏ជាសេវាកម្មបន្ថែមទៅវាខ្ល้ายនឹងការទៀមទាអញ្ចឹងវាខ្ល้ายទៅជាគេហៅថាហ្វូធឺផលិតឬក៏ហ្វូធឺផលិតអញ្ចឹងអ្នកទីផ្សារត້ອງតែធ្វើការបញ្យល់ឲ្យបានច្បាស់លាស់នៅពេលដែលយើងផ្ដល់អវ័យមួយដែលជា exit customer expectation បើពុំដូចនោះទេគាត់គិតអានឹងថាវាជា expectation អញ្ចឹងវានឹងខ្ល้ายទៅជា demand អញ្ចឹងបើសិនជាយើង ថាត់នៅក្នុងកលដិស័កបែបហ្នឹងយើងនឹងរក augmented product ថ្មីណា augmented product ថ្មីប៉ុន្តែបើសិនជាយើងមានការបញ្យលគាត់ច្បាស់លាស់វានឹងនៅក្នុងកម្រិត exit customer expectation វានៅនឹងនៅកម្រិត augmented product ហ្នឹងបានយូរកាលណាបានយូរយើងអត់ចាំបាច់ invest ច្រើនទេពីព្រោះកាលណាយើងមកពី level 1ទៅ level 1យើងត្រូវការ invest ច្រើនណាទៅលើ marketing mix របស់យើងទៅលើ branding របស់យើងយើងត្រូវការ invest in veteran nah. ណា in veteran អញ្ចឹងតាមយមរៈរូបភាពនេះការណាយើង understand អំពី level of product របស់យើងគឺយើង understand អំពី level of value គឺយើងមានភាពងាយស្រួលក្នុងការដាក់តម្លៃទៅលើផលិតផលរបស់យើងហើយនឹងសកម្មភាពទីផ្សារយើងផ្សេងៗទៀតសកម្មភាពទីផ្សារយើងផ្សេងៗទៀតដូចជាយុទ្ធសាស្ត្រក្នុងការ design ផលិតផលសេវាកម្មការដាក់តម្លៃ channel ឬកា សបផ្សាយជាដើមណាការសបផ្សាយជាដើមអញ្ចឹងសម្រាប់អឺវីដេអូ chapter 4ភាគទី2និយាយអំពីអឺយុទ្ធសាស Setting product strategy នេះខ្ញុំសូមអនុញ្ញាតបញ្ចប់ត្រိုင်းត្រឹមតែប៉ុនេះហើយយើងនឹងជួបគ្នានៅក្នុង chapter 4នឹងតដ ael បន្តែវីដេអូភាគទីវីដេអូភាគទី3បាទសូមអរគុណ